លើកឲ្យស្មាត់ចៅជាប់បាំងអាយ៉ាចាប់ដាក់ឲ្យអូចៅទៀះមកវិញអូស្មាត់ចៅនោះអឺទីបាក់តែគាត់មិនដែរបាទគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមនឹងស្នេហាវិស័យកីឡាបាល់ទះបងប្អូនបាទនេះរីរីទស្សនាជាមួយនឹងការប្រកួតបាទសិចទី3ហើយបាទគូនេះដោយបាទខាងបាទស្មាត់លីគាត់ចាញ់ពីរសិចជាប់គ្នាឥឡូវនេះបាទដោកីឡាករស្មាត់ចៅចូលបាទចូលសិចទី3បាទស្មាត់ចៅគាត់ចូលខ្លួនមកសងសឹកជំនួសស្មាត់រាវិញបងប្អូនបាទជំនួសស្មាត់រាបាទឥឡូវសេវាពីណយត្រឡប់មកវិញអាយយោបាទចូលថ្នាក់លីការីនអើយការីននេះបាទសិចទី3ប្រអប់ដៃលាន់សោផេះតែម្ដងបងប្អូនបាទល្អមែនតែនបាទបន្ទុញាស់បានមួយមុនមកបាទពីខាងស្មាត់ណយរមៀហែកហើយនឹងការីនបាទមួយទល់នឹង0បងប្អូនបាទល្អមែនតែនបាទឥឡូវនេះមកលេង3ស្មើតែម្ដងបាទចូលថ្នាក់មកស្មាត់ចៅបាទលើកឲ្យចៅចៅបោកអីយូយបាទចៅបោកបាទបោកវិញហើយបាទចៅបាទបាំងការីននេះមិនធម្មតាទេចាំមើលបាទសិចនេះសិចទី3បាទការីនអាចចាប់បាំងមកស្មាត់ចៅបានប៉ុន្មានគ្រាប់ឬក៏ចាប់មិនជាប់បងប្អូនមកចាំមើលទាំងអស់គ្នាបើលើសេវាដូរចេញពីស្មាត់ចៅចូលថ្នាក់ស៊ីសេវាបាត់ទៅហើយមកគ្រាប់នេះល្អមែនតើបាទពីស្មាត់ចៅអាយុបាទចៅស៊ីសេវាបាត់ទៅហើយមកគ្រាប់នេះបងប្អូនបាទពិន្ទុបានទៅខាងបាទស្មាត់ចៅបាទមួយទល់នឹងបាទមួយស្មើបាទសេវាពីចៅមកគ្រាប់ទេបាទចូលកញ្ញាណយបាទលើកឲ្យណយអាយុណយបាទចូលស្វែងអៀងនៅក្រោយមកប៉ុន្តែបាទចេញទៅក្រៅបាទមនឹកស្មានតាគូនេះបាទការីនណយហើយនឹងវណ្ណាប៉ាសេបាទបាទឈ្នះស្មារាពីសិចជាប់គ្នាឥឡូវនេះដូរបាទស្មាត់ចៅចូលខ្លួនមកមកសងសឹកអាយ៉ាបាទចៅលើកឲ្យលីលីឡើងផ្ទះឆ្វេងអាយ៉ាបាទស្វេបានឱកាសបន្ទុឱកាសបន្ទុពីការីនអាយ៉ាបាទស្វេបានវិញការីនអូបលេបាត់ទៅហើយបាទស្មាត់ចៅគាត់ចាប់បានបលេបាទផ្ទះប្រអប់ដៃល្អមែនតើបងប្អូនបាទតែប៉ះបលេបាត់ទៅហើយបាទកុំអីបន្ទុបានទៅខាងស្មាត់ណយបងប្អូនបាទខ្ញុំទៅឲ្យគាត់ដៃគូបាទសិចបាទសិចទី3នេះបាទស្មាត់ចៅគាត់ចូលខ្លួនមកសងសឹកជំនួសស្មាត់រាវិញបាទជម្រើទាំងអស់គ្នាបងប្អូនបាទបាទសងសឹកបានឬក៏មិនបានបងប្អូនបាទបើលើសេវាដូរពីស្មាត់ចៅវាយងាប់ឆ្កែខ្សែត្រង់អាយ៉ាបាទស្វេបានវិញឲ្យការីនបោកមកក្រោយអូការីនអូយស៊ីស៊ីមកគ្រាប់រត់មកទាំង3ទាំង4បងបាទរត់មកទាំង3ទាំង4ហ្នឹងមិនចូលទ្រូងមកប្រាប់អីមិនបងបាទបោកពីការីនល្អមែនតើបងបាទបើលើដូរសេវាទៅខាងស្មាត់ណយបាទណយតាក់បលេបាត់ហើយបាទខូចសេវាពីណយបាទណយសេចទី1សេចទី2គាត់បាទមានខូចសេវាច្រើនណាស់បងបាទសេវាមកស៊ីតែម្ដងបាទឥឡូវជិះមើលសេចទី3ទាំងអស់គ្នាអំពុកបាទសេចទី3នេះស៊ីបានប្រមាណគ្រាប់ប
ឥឡូវបន្ទុកមួយស្មើមួយម៉ាដូសេវាពីសមត្ថចៅត្រប់ទៅវិញបាទសេវាពីសមត្ថចៅចូលថ្នាក់ការីនអាយ៉ាការីនការីនបោកល្អមែនតើមកការីនបាទវណ្ណានឹងការីនសំឡុតហើយមួយបាទសំឡុតសមត្ថចៅហើយបាទប៉ុន្តែនេះគឺជាការប្រកួតបាទសិល្បៈរបស់កីឡាករទេមួយបាទបាទមិនមែនសំឡុតហើយប្រើអំពើអង្សាទេមកចូលថ្នាក់បាលីលើកឲ្យស្មាត់ចៅចេញក្រៅបាត់ហើយចៅវាយចេញក្រៅបាត់ទៅហើយមកក្របនេះអុក1ម៉ែត្របាទ1ម៉ែត្រខ្សែត្រង់ហ្នឹងបាទបាទទៀបក្រោយងួនណាស់ប៉ុន្តែចេញក្រៅបាទបន្ទុក2បានទៅខាងស្មាត់ណយរមីហែកបាទអានេះបាទស្មាត់ណយធ្វើភ្ជុះធ្វើភ្លៀងហើយបងប្អូនបាទបាទធ្វើភ្ជុះធ្វើភ្លៀងបាទនៅក្នុងទឹកដីខ្លួនតែម្ដងឥឡូវសេវាបន្តចេញពីណយមកក្រត់ទៀតមកបាទចូលថ្នាក់លីអូយបាទត្រាវាលើកឲ្យចៅបោះទៅក្រោយចេញក្រៅបាត់ទៀតហើយបាទវណ្ណាហើយនឹងការីនវណ្ណាហើយនឹងការីនបាទឌឺដាក់ហើយបាទឌឺទៀតហើយបងប្អូនបាទបាទប៉ុន្តែមកជាមួយអង្រាអត់ហ៊ានឌឺតែជាមួយស្មាត់ចៅនេះគាត់ឌឺរហូតបងប្អូនបាទបាទសម្រាប់បងប្អូនអ្នកជុំទស្សនាបាទកំភ្លេចជួយ share ការប្រកួតមានតែមួយបាទគូ3ស្មើនេះបាទពេញសាច់តែម្ដងបាទសម្រាប់អ្នកស្វាយរៀងបាទប៉ុន្តែខាងស្មាត់ចៅគាត់ស្ទើរប៉ះសេបាទបងអៀងបាទលើកឲ្យស្មាត់ចៅបក់ទៅលើបាំងបាទចៅបក់ទៅលើបាំងបាទការីនគាត់បាំងធំពេកបាទផ្ទះខ្លាំងមកជាប់បាំងការីនហ្នឹងបងបាទប៉ុន្តែបាទសាច់ទី3នេះបាទការីនមិនទាន់បាំងជាប់បាទស្មាត់ចៅមកគ្រាប់ទេបាទនៅចាំមើលបងប្អូនបាទឥឡូវសេវាដូរពីស្មាត់ចៅត្រឡប់ទៅវិញបាទចៅខ្សែត្រង់អាយ៉ាឆ្លងមកវិញបាទឆ្លងមកវិញឱកាសបន្ទុកពីស្មាត់ចៅចៅស៊ីបាត់ទៅហើយមកក្របនេះបន្ទុកពីស្មើមកបាទបាទគូនេះបាទគូនេះប្រដាំអសងគ្នាបាទបន្ទុកពី3បាទពី3មកអាចស្រ័យបាទពីទល់នឹង3បាទខាងណយបន្ទុក3ហើយបាទខាងស្មាត់ណយរមីហើយបន្ទុក3ហើយបាទឥឡូវសេវាបន្តចេញពីស្មាត់ចៅទៅមកក្របទៀតបងបាទទៅមកក្របនេះអូយបាទចេញក្រៅបាត់ទៅហើយបាទពីស្មាត់ចៅបាទសម្រាប់បងប្អូនអ្នកជុំទស្សនាបាទថ្មីថ្មីបាទមិនទាន់បានជួយ like page បាទយោប្រសិទ្ធបាទក៏ដូចជា YouTube channel បាទយោប្រសិទ្ធបងប្អូនបាទកុំភ្លេចជួយចុច subscribe ម្នាក់មួយដើម្បីទស្សនាវីដេអូបាល់ទះថ្មីថ្មីបាទឥឡូវសេវាដូរចេញពីស្មាត់ណយត្រប់មកវិញចូលថ្នាក់បាលីបាទមកវិញលើកឲ្យចៅទៀតអូយបាទចៅចៅបាទចៅបាទការីនចាប់អត់ជាប់ទេមកក្របនេះបាទត្រាវាល្អមែនទែនបាទសមត្ថចៅគាត់លេងធ្ងន់ធ្ងរណាស់បងបាទចេញត្រាវាបើលើកបាល់ដូសេវាពីសមត្ថចៅទៅមកក្របទៀតបងបាទបន្ទុក2ទល់3ចូលកញ្ញាំណយឲ្យការីនបាទបលេបាទទៀតមកបលេបលេស្មាត់លិចបលេដូរសេវាទៅខាងស្មាត់ណយមុនបាទបរិរីទស្សនាជាបន្តទៀតមកបាទសេវាពីណយមកក្របទៀតចូលថ្នាក់បាទចៅបើលើកឲ្យចៅនេះទៀតក្រោយមកក្របនេះបាទពីលើបាំងបាទពីលើបាំងការីនសុតតែម្ដងបាទល្អមែនទែនបាទពីស្មាត់ចៅ300ខ្ញុំតិចWow.
ឥឡូវទស្សនាការប្រកួតជាបន្តទេបងបាទសេវាពីសមត្ថចៅត្រឡប់ទៅវិញបាទបន្ទុក2ទល់នឹង3បាទកីឡាករគាត់កំពុងតែដឹកគ្នាទៅវិញទៅមកចូលថ្នាក់ការីនបាទល្អមែនតើបាទការីនអាយ៉ាផ្ទះមកវិញអូយបាទល្អមែនតើមកពីណយបាទឆ្លងបាទសវេបានឲ្យឆ្លងមកក្រោយទៀតបងបាទផ្ទះទៅវិញពីណយបាទលើបាល់ដូរទៅខាងណយបាទដាច់ដូចគ្នាមកគូនេះដាច់ទៅដាច់មកដូចគ្នាបាទដាក់ស្មាត់ចៅទៅរៀងមានបាទរំលេងទីបាទខាងកីឡាករបាទស្មាត់លេខបាទលើទស្សនាទាំងអស់គ្នាបន្តបងបាទសេវាដូរពីណយចូលថ្នាក់លេខបាទមកវេលើកឲ្យចៅទៀតប្រោយជាប់បាំងបាទទៅមកក្របទៀតអុចមកក្រោយជាប់បាំងទៀតអីយ៉ាប៉លេប្លេមកមកប្លេការីនបាទចៅគាត់ឌឺតែម្នាក់ឯងខាងនោះមានដល់2រូបបងប្អូនឌឺទាំងការីនហើយនឹងវណ្ណាបាទលោបបំពេញគេបាទលោបទឹកដីគេបាទមកបុកប្លេគេបាទលើសេវាចេញពីសមត្ថចៅត្រឡប់ទៅវិញបងប្អូនបាទចៅនេះចូលកញ្ញាមកការីនឲ្យការីនទៀតការីនអាយូយការីនផ្ទះការីនមិនត្រឹមតែចេះបោកទេការីនផ្ទះប្រអប់លាន់សុខផេះការីនល្អមែនទេបាទបាយចង្អើតដៃផ្ទះផាច់តែម្ដងបងបាទល្អណាស់បាទពីការីនបាទការីនគាត់ឡើងតម្រង់លេងហើយបាទបាទទាំងការីនទាំងណយនឹងវណ្ណាបងបាទឥឡូវសេវាពីណយមកវិញចូលកញ្ញាមកយ៉ាមកវិញលើកឲ្យស្មាត់ចៅអាយ៉ាបាទឆ្លងមកវិញអូឆ្លងបាទទៅមកគ្រាប់ទៀតអូដាច់ចកេះអនលីងដាច់ចកេះភឹងតែម្ដងបងបាទអូយបាទរត់ពេញលីងតែម្ដងបងបាទបងអៀងនៅធ្វើស៊ីស្មាត់ហើយបាទបងអៀងគាត់ធ្វើបាទធ្វើស៊ីស្មាត់តែម្ដងបាទក្បាច់នេះក្បាច់បោះឆាស្មីតឥឡូវគាត់រៀនបានហើយបាទគាត់រៀនចេញពីឆាស្មីតមកឥឡូវល្អមែនតើបាទចំឡងបានល្អមែនតើបាទពីអៀងបាទឥឡូវសេវាពីចៅមកក្រុមនេះបាទចូលថ្នាក់ណយបាទលើកឲ្យស្មាត់ណយអាយ៉ាចូលថ្នាក់ចៅវិញចៅនេះបន្ទុកអាយយបាទអត់ស៊ីទេលើកឲ្យណយអូណយមករកកាមេរ៉ាទៀតបងបាទល្អមែនតើមកក្រុមនេះឥឡូវដូរសេវាទៅខាងស្មាត់ណយបាទគូនេះដាច់ទៅដាច់មកដូចគ្នាបាទឡានីងបងមករីរីទស្សនាការប្រកួតជាបន្តបាទសេវាពីណយណែមកចូលថ្នាក់លីកបាទលើកឲ្យលីកមួយអាយ៉ាចូលកញ្ញាណយបាទលឿនមែនតើលើកឲ្យណយជាប់បាំងបាទសវេបានវិញទៅមកគ្រាប់ទៀតពីណយបាទអត់ស៊ីទេឲ្យស្មាត់ចៅប្លេពីណាប្លេពីណាបងប្អូនបាទបាទតាំងដឹងយ៉ាងម៉ាយ៉ាងម៉ៃបងបាទប្លេគាត់ករីងគាត់ចាប់បាទឡានីបងបាទការប្រកួតចាប់ផ្ដើមជាបន្តបាទបន្ទុក2ទល់3បាទសម្រាប់ចៅចូលថ្នាក់ណយអូយចូលដៃមកគ្រាប់នេះល្អមែនតើបាទពីស្មាត់ចៅបាទបន្ទុក3ស្មើបងប្អូនបាទបាទប្រឡោះកដាលបាទពីចៅបាទល្អមែនតើបងប្អូនបាទបលនេះបងមកទស្សនាការប្រកួតជាបន្តទៀតបាទសេវាពីសមត្ថចៅទៅមកគ្រាប់ទៀតបាទបន្ទុក3ស្មើបាទគូនេះយ៉ាងណាយ៉ាងណាបងមកជើមើលសមត្ថចៅគាត់សងសឹកជំនួសស្មារាបានទេបងបាទ
បាទឌឺដងទៅវិញទៅមកបាទទៅមកគ្រាន់អត់ចាក់បាឡេបាទអើយបាទជិះមើលឌឺមិនទៀតបងបាទបាទបណ្ណានឹងការីនគាត់ឌឺដាក់បាទប៉ុន្តែខាងនេះបាទបានស្មាត់ចៅមួយគាត់ឌឺទៅវិញបាទនេះគឺជាការសិល្បៈនៃការប្រកួតទេបងបាទសេវាពីណយមកវិញចេញក្រៅបាត់ទៅហើយបាទពីណយបាទការប្រកួតនេះជក់ចិត្តមែនតើបងបាទសាច់ទី3បាទលើទស្សនាជាបន្តទៀតបាទសេវាពីស្មាត់ចៅត្រឡប់ទៅវិញបាទស្មាត់ចៅនេះបាទចូលថ្នាក់ការីនចាក់អាយ៉ាចេញក្រៅបាត់ហើយបងបាទចេញក្រៅបាទបន្ទុកឡើង4បងបាទ4ទល់នឹង3បាទ4បានមកខាងស្មាត់ចៅបាទក្រុមម្ចាស់ផ្ទះបន្ទុក3បាទចៅចាប់ដើមស៊ីសេវាហើយបងប្អូនបាទឥឡូវសេវាបន្តចេញពីស្មាត់ចៅទៅមកក្រត់ទៀតមុនបាទបាទស្មាត់ចៅនេះចូលធ្នាក់បាណយបាទការីនលើកឲ្យណយជាប់បាំងបាត់ទៅហើយមកក្រត់នេះបាទមូវេចាប់ប្របាក់ចាប់មែនតើបាទបន្ទុកឡើង5បងប្អូនបាទ5ទល់នឹង3 5ទល់នឹង3មុនបាទបាទសម្បត្តិចៅគាត់ចាប់ដើមលេងផ្លែសេវាបាទស៊ីបាទណយហើយបងប្អូនបាទឥឡូវនេះទៅមកគ្រាប់ទៀតពីសម្បត្តិចៅទៅមកគ្រាប់ទៀតហើយចូលត្រាក់ការីនអាយ៉ាបាទចាក់មកក្រោយស៊ីបាត់វិញហើយបងប្អូនបាទស៊ីបាត់វិញហើយបាទបណ្ណាស្រែកលឺលឺទៀតហើយបាទឌឺទៅឌឺមកតែម្ដងមកកលាករពីររូបនេះបាទបន្ទុកនេះគឺខាងសម្បត្តិចៅ5បងប្អូនបាទ5ហើយខាងសម្បត្តិណយបន្ទុក3បាទ5ទល់3បាទសេវាពីណយចេញក្រៅបាត់ទៅហើយមកក្របនេះកោងបើលើដោសេវាវិញបងប្អូនបាទចេញពីសម្បត្តិចៅត្រឡប់ទៅវិញចៅចោះមួយអាយ៉ាបាទចូលថ្នាក់ការីនការីនបោកចេញក្រៅបាត់ទៅហើយការីនបាទខុសដៃបាទខុសដៃបាទចោលចេញក្រៅមុនបាទបន្ទុកឡើងមកគ្រាប់ទៀតបាទ6ទល់នឹង3បឥឡូវដោបច្ចេកទេសបាឡើងចាប់សេវា3តែម្ដងបងបាទសេវាពីស្មាត់ចៅទៅមកគ្រាប់ទៀតហើយបាទចាំមើលបាទចៅទៅមកគ្រាប់ទៀតចូលថ្នាក់ការីនបាទចាក់ស៊ីទៀតហើយមកគ្រាប់នេះបាទចៅស៊ីសេវាបងស៊ីសេវាវិញបាត់ហើយបងបន្ទុកឡើង7បាទ7ទល់នឹង3បងបាទឥឡូវទស្សនាជាបន្តបងបាទសេវាពីស្មាត់ចៅទៅមកគ្រាប់ទៀតចូលត្រាក់ណយបាទល្អមែនទែនលើកឲ្យការីនការីនបោកបែកបាំងបាត់ទៅហើយបាទការីនបាទ
បើលើបាល់ដូរបងមកសេវាពីណយបាទចូលថ្នាក់លីកអាយ៉ាស់ម៉ូវេចាប់ដាក់ឲ្យអូចៅនេះអុកផាច់តែម្ដងបងមកធ្ងន់ណាស់ធ្ងន់ណាស់បាទពីស្មាត់ចៅអូយបាទដាច់បាំងបងមកញាក់សាច់មកក្របនេះបាទចៅអុកអុកបាទធ្ងន់មែនតើបាទបន្ទុក7ទល់នឹង3បងមកសេវាដូរចេញពីស្មាត់ចៅត្រឡប់ទៅវិញបាទសមាត់ចៅទៅមកគ្រាប់ទីរើងបងបាទចូលកញ្ញាណយអូយបាទណយចាប់សេវាឡើងបងបាទស៊ីសេវាទីដែរបាទបន្ទុឡើង8ធ្វើការដូលីងបាទ8ទល់នឹង3បាទឥឡូវនេះបងមករីរីទស្សនាការប្រកួតជាបន្តទៀតបាទសម្រាប់គូនេះបាទសិចទី3សេវាដូរចេញពីណយអូបាទចេញក្រៅបាត់ទៅហើយបាទពីណយបាទខាងសមាត់ចៅនេះបន្ទុ8បាទណយបន្ទុ3គ្រាប់បងប្អូនបាទបាទខាងក្រុមម្ចាស់ផ្ទះបន្ទុបានតែ3គ្រាប់ទេចាំមើលបាទសិចទី3នេះបាទសមាត់ចៅគាត់សងសឹកបានទេបងប្អូនបាទបាទកំពុងតែសារ៉េកន្លែងវាយសវិសិនហើយបាទចាប់សេវា2វិញដដែលបាទខាងសមាត់ណយបាទសេវា2ចៅបាល់ចេញទៅក្រៅបាត់ហើយបាទ2ចៅឥឡូវបាល់ដូរបងបាទសេវាពីស្មាត់ណយត្រឡប់ទៅវិញណយនេះមកចូលត្រាក់ចៅឆ្លងផ្ទះអូយស៊ីបាត់ហើយបាទប៉ុន្តែប៉ះប្លេមកប្លេប្លេបាត់ហើយបាទពីការីនមកយកបន្ទុមិនបានទេមកគ្រាប់នេះស្ដាយមែនតើបាទផ្ទះនេះផ្ទះបាទផ្ទះឲ្យស៊ីមកស៊ីប៉ុន្តែបាល់នេះប៉ះប្លេមកប្លេបាទឃើញស្មាត់ចៅគាត់បាទផ្ទះដាច់បាំងឥឡូវផ្ទះត្រឡប់ទៅវិញមួយមកសងវិញប៉ុន្តែប៉ះប្លេបាទប្លេខ្លួនឯងបាទឥឡូវសេវាដូរពីចៅចូលថ្នាក់ការីនលើកឲ្យណយអាយ៉ាបាទសវេបានអូឥឡូវសេវាពីណយត្រឡប់ទៅវិញបងបាទចូលកញ្ញាមលីលើកឲ្យចៅបោះអាយ៉ាផុតដៃលើកឲ្យស្មាត់ណយបោះទៅក្រោយបន្ទុបាត់ទៅហើយបាទពីណយបន្ទុ4ទល់នឹង8បូនបាទល្អមែនទែនបាទពីស្មាត់ណយបលនេះបងបាទរីរីទស្សនាការប្រកួតជាបន្តទៀតបាទបន្ទុ4ទល់នឹង8បាទក្រុមម្ចាស់ផ្ទះបន្ទុ4បាទខាងស្មាត់ចៅ8អាយ៉ាស់បាក់ខ្សែត្រង់លើកឲ្យស្មាត់លីមួយដាច់បាំងអូយដាច់បាំងហើយនៅទៅអីទីរងបូនបាទបាទបានតែមកក្របនឹងផងបាទ3សាច់ហើយបាទ3សាច់ទៅតែវាយបានមកក្របទេបាទស្មាត់លីបាទលើកឲ្យតែស្មាត់ធំបាទស្មាត់ចៅនឹងស្មារាបាទលើកសេវាដូរចេញពីស្មាត់ចៅត្រឡប់មកវិញមុនបាទបន្ទុ8ទល់នឹង4ក្របបាទចៅមកហើយនេះចូលថ្នាក់ណយបាទល្អមែនទែនលើកឲ្យការីនបោះទៅក្រោយបាទការីនបោះទៅក្រោយល្អមែនទែនបាទសម្រាប់បងប្អូនអ្នកជុំទស្សនាបាទកុំភ្លេចជួយแชร์ការប្រកួតម្នាក់មួយបាទជួយ like page បាទយកពិសិដ្ឋម្នាក់មួយបងប្អូនដើម្បីទស្សនាវីដេអូបាល់ទះថ្មីថ្មីបាទក៏ដូចជា YouTube Channel បាទយកពិសិដ្ឋបងប្អូនបាទបាទចុច Subscribe ម្នាក់មួយទៅឥឡូវសេវាពីណយអាយ៉ាបាទលេងធ្ងន់មែនតើលើកឲ្យស្មាត់ចៅជាប់បាំងអាយ៉ាឌឺបានមួយហើយចាប់បាទចាប់បាទស្មាត់ចៅដាក់កំប៉ុងមួយទីរាយបងប្អូនបាទបាទដាក់កំប៉ុងដូចគោជន់ឡើងកប៉ិតហើយមកក្របនេះ
បាទជាប់បាំងណែនតែម្ដងបងបាទជាប់បាំងណែនបន្ទុក បាន5 ទល់8បើលើសេវា2ណយមកគ្រាប់ទៀតនេះបើលើកឲ្យស្មាត់ចៅអូយមកគ្រាប់នេះត្រាវែលល្អមែនតើបាទផុតបាំងតែម្ដងបងបាទផុតបាំងបាទជាប់មកគ្រាប់ទៀតណែនទៀតបងបាទបាទទស្សនាជាបន្តបងបាទសេវាដូរចេញពីស្មាត់ចៅត្រប់មកវិញបាទ8ទល់នឹង5បន្ទុកចៅនេះមកចូលថ្នាក់ការីនបាទឡើងស្អាតមែនតើបាទលើកឲ្យការីននេះអុចមកគ្រាប់ទៀតបាទការីនល្អមែនតើបាទពីលេស្មាត់លីបងបាទបាទគូនេះស៊ីសងគ្នាបានហើយបាទដាច់ទៅដាច់មកដូចគ្នាបាទប៉ុន្តែបាទស្មាត់ចៅដើមសេចគាត់ស៊ីសេវាច្រើនបាទសេវាគាត់ធ្ងន់ធ្ងន់នេះបងប្អូនពិតជាមិនធម្មតាទេបាទបើខាងអ្នកស្វារៀងគាត់ហ៊ាន3ស្មៅជាមួយនឹងចៅនោះអូស៊ីសេវាបាត់ទៅហើយណយនេះមកគ្រាប់នេះដាច់ចកេះចៅបាទចៅឈើមើលបាល់ហើយបើស្មាត់ចៅបាទមើលបាល់អត់ឃើញបាទបន្ទុក6ទល់8បងប្អូនបាទលឿនមែនតើមកគ្រាប់នេះពីស្មាត់ណយបលកាប្រកួតចាប់ដើមជាបន្តទៀតមុនបាទសេវាពីស្មាត់ណយទៅមកគ្រាប់ទៀតហើយបាទបន្ទុក6ទល់8ណយចេញទៅក្រៅបាត់ទៅហើយបាទពីណយបាទស្ដាយមែនតើមុនបាទឥឡូវដូរសេវាទៅខាងស្មាត់ចៅវិញបលដូរសេវាពីស្មាត់ចៅត្រឡប់មកវិញមុនបាទចៅនេះមកចូលថ្នាក់បាក់រីននេះឆ្លងទៀះទៅវិញអូយទៀះចាញ់បណ្ណាបាត់ហើយអូយប៉ាងប៉ាងមកបងមកទៀះបាល់នេះប៉ាងស្មាត់អត់លីងបាទផ្ទុះបាល់មកក្រោមនេះមកបាទឆ្លងទៅឆ្លងមកបលដោសេវាមកមកចេញពីសមត្ថណយទៅមកគ្រាប់ទៀតហើយណយនេះមិនចូលថ្នាក់បើលើកឲ្យចៅជាប់បាក់អូយនៅនោះនៅឡៃបើចាក់ដល់មកចាក់អន្ទង់បើអ្នកចេះចាក់អន្ទង់អត់ចាក់ដល់ឲ្យមកគ្រាប់នេះបាទល្អមែនតើបងបាទបាទសំខាន់នេះគឺការីនេះបាំងធំមែនតើបងបាទបាំងធំណាស់បាទចាប់សមត្ថចៅជាប់បានមកគ្រាប់មកគ្រាប់មិញនេះទូលបាំងបាំងធំជាងអេដមីនអេដមីនអត់ចេះលេងបាល់ផងឥឡូវទស្សនាជាបន្តមកបាទសេវាពីស្មាត់ចៅចាំតរងបាទ6ទល់8បាទកំពុងអាសរេបិទបាទបិទប្រឡោះមកបាទបិទប្រឡោះដើម្បីវាយសវិមកស៊ីបាទសេវាពីចៅអាយ៉ាបាទឆ្លងហើយឆ្លងហើយជាប់បាំងជាប់បាំងណែជាប់បាំងណែនតែម្ដងពូមាលីអូយមិនគួរជឿប៉ិតជាមិនគួរជឿបាទជាប់បាំងវណ្ណាប៉ាសេអូយបាទបាល់នេះសំណាងមែនតើពូមាសំណាងណាល្អមែនតើបាទដាក់វណ្ណាបាំងរកបាំងការីនេះវណ្ណានេះដល់ហើយពូមាបាទបាំងបាំងធំមែនតើបាទបាំងស្មាត់ធំបាទបលនេះបងមារីរីទស្សនាការប្រកួតជាបន្តបាទសេវាពីណយចូលថ្នាក់លីកអាយ៉ាមូវេចាប់ដាក់ឲ្យលីកអាយ៉ាពីណាអ្នកធ្វើលីកអូយបាទសវេបានវិញលើកឲ្យការី
ការីនល្អមែនទែនចូលស្វេវណ្ណាទៀតបងបាទវណ្ណានៅជើងក្រោមមកឆ្ងាញ់ដៃមកឆ្ងាញ់ដៃតម្រងបងប្អូនបាទដាក់កញ្ញាំល្អមែនទែនបើឡើងឆ្លូតម្រងមកកញ្ញាំមកក្របនេះបន្ទុក7ទល់8បាលីគាត់ទេអត់បាទអត់រួចពីកញ្ញាំរបស់វណ្ណាទេបាទក្របនេះបាទជាប់ទាំងបាំងទីមកក្របមុនបើឡូវសេវាពីណយមកក្របទៀតមកបាទចូលថ្នាក់លីបាលីគាត់ខឹងហើយលីអើអាយអើយលើកឲ្យវណ្ណាបោះក្រោយបាទស៊ីទេលើកឲ្យស្មាត់ចៅអូយបាទអត់ផត់ដៃទេមកក្របនាងមកបាទបោះអត់ផត់ដៃកុំអីបន្ទុក8បាត់ទៅហើយបាទគូនេះអាចស៊ីសងគ្នាបានបាទដាច់ទៅដាច់មកមកបាទដាច់ទៅដាច់មកបាទលោកនេះមកទស្សនាការប្រកួតជាបន្តទេបាទសេវាបន្តចេញពីស្មាត់ចៅត្រឡប់មកវិញបាទបន្ទុក7 8មកបាទតាមបាទតាំងពី3គ្រាប់បាទសេវាពីចៅប្លោះកដាលអូបាទប្លោះកដាលស៊ីបាត់ហើយមកបាទស៊ីបាត់ហើយបាទរកកន្លែងចោះបាទសម្លឹងមើលឆ្វេងស្ដាំបាទប្លោះកដាលបាទពីស្មាត់ចៅបាទឆ្លាស់ធេងបន្ទុកឡើង9មកបាទ9ទល់នឹង7បាទខុសគ្នា2គ្រាប់ទេបាទខាងបាទអ្នកស្វាយរៀងបាទម្ចាស់ផ្ទះបាទកំពុងតែតានតឹងមែនទែនបាទជើងក្រោមនេះល្អណាស់បងបាទវណ្ណាបើលើសេវាចេញពីស្មាត់ចៅមកមួយគ្រាប់ទៀតបាទកំពុងតែសេរេបាំងទៅនឹងបងបាទបាទរកកន្លែងវាយបាទស្វីចោះបាទសេវាពីចៅមួយគ្រាប់ទៀតបាទចូលថ្នាក់ការីនបាល់នេះឲ្យការីនអើយបលេស្មាត់លីបាត់ហើយបលេស្មាត់លីបាត់ហើយបងប្អូនបាទបាទទាញមកពីក្រោមបាទគូនេះជក់ចិត្តមែនតើបងប្អូនមកកំភ្លេចជួយសៀងការប្រកួតម្នាក់មួយបាទសម្រាប់សេចទី3បាទស្មាត់ចៅគាត់ចូលខ្លួនមកសងសឹកឲ្យស្មាត់រាបងប្អូនបាទស្មាត់រាគាត់ចាញ់ពីសេចបាទជាមើលសេចទី3នេះសងសឹកបានឬទេបាទពីស្មាត់ចៅបាទចៅឲ្យញឹមលោបងប្អូនបាទឥឡូវចេញសេវាពីស្មាត់ណយទៅឲ្យមកក្រោមនេះបាទចូលថ្នាក់ជន់ខ្សែតាក់ប្លេបាទតាក់ប្លេមកបាទតាក់ប្លេបាត់ទៅហើយបាទឥឡូវនេះបងមករីរីទស្សនាជាបន្តបាទសេវាដូរចេញពីសមត្ថចៅត្រឡប់មកវិញបាទចៅមកនេះចូលថ្នាក់បាទការីនបាទលើកឲ្យការីនឲ្យតនឹងការីនឲ្យកដៃនេះបាទបបាក់ចាប់បាំងមែនតើបងបាទកដៃនេះឆ្វេងស្ដាំឆ្វេងស្ដាំល្អណាស់បាទការីនបាទសម្រាប់បន្ទុក7ទល់9បងបាទសេវាចូលកញ្ញានេះចាប់ដាក់អូយមូវេបាត់មូវេបាត់បងបាទបន្ទុកឡើង8ទល់9អាយ៉ាអាយ៉ាបន្ទុក8 9ហើយបងបាទបាទចាំមើលអាកាសយកបន្ទុកស្មើបានទេបាទពីក្រុមម្ចាស់ផ្ទះបាទកំពុងតែតានតឹងហើយបងបាទគូនេះបាទសេវាណយចាប់ដើមល្អហើយបាទល្អបាទចុងសេចបាទទៅមកក្រោបទៀតពីស្មាត់ណយបាទណយរមឯងទៅមកក្រោបទៀតបាទចេញក្រៅបាត់ទៅហើយបាទពីណយបាទគូនេះ8ទល់9បាទ8 9ស្រួលលេងបាទតាមតាំងពីបន្ទុក3ទល់8មុនបាទបាទចាំមើលបាទស្មាត់ចៅបាទទប់ជាប់ជាមួយនឹងអ្នកស្វាយរៀងបានទេមើលបាទបាទសេវាដូរពីស្មាត់ចៅប្លោះកដាលទៀតបាទចូលថ្នាក់ការីនបាទលើកឲ្យការីន
ការីននេះការីនប៊ីនសេម៉ាបងបាទបោកទៀតហើយបាទបោកដៃអីប៉ុន្តែបោកពីលើស្អាតបាទបាល់នៅពីលើបលេរឿងបងបាទបាទដៃអេសកាបទ័រឲ្យល្អណាស់ឥឡូវនេះបាទសេវាពីស្មាត់ណយទៅមកគ្រាប់ទៀតបងបាទចូលថ្នាក់ចៅអូយបាទចាប់ចំតិតគូតឲ្យស្មាត់ចៅហើយយកបាទសវេបានបាទលើកឲ្យណយអូយមកគ្រាប់នេះស្អិតមែនទែនបាទជើងក្រោមល្អណាស់បងបាទខាងអ្នកស្វាយរៀងបន្ទូបន្ទូ9ស្មើអូយល្អណាស់បងបាទការីនគាត់បិទបាំងមកបាទបាទចាក់ត្រាវាត្រាវាពីស្មាត់ចៅបាទចេញថ្នាក់ពីបាទស្មាត់ណយទេបងបាទណយនេះល្អមែនទែនបាទជាស្រ័យបងមកទស្សនាការប្រគួតជាបន្តទេបាទកុំភ្លេចជួយ share ការប្រគួតម្នាក់មួយបាទសេវាពីណយទៅមកគ្រាប់ទីខ្សែត្រង់មកចូលថ្នាក់លីការីនឆ្កើការីនការីនបេនសេម៉ាល្អមែនទែនបាទបន្ទុឡើង10ទៅហើយបងបាទបាទគូនេះ3ស្មើបាទពិតជាមិនធម្មតាហ្នឹងបងបាទបាទ3ស្មើបាទជូបជាមួយស្មាត់ចៅលើបន្ទុបាទនាំមុខបាទស្មាត់ចៅបាទសេចទី1សេចទី2គាត់ឈ្នះបាទស្មាត់រាទេបងបាទបាទដាក់ចៅសងសឹកជាមើលមើលបាទសេចនេះសងសឹកបានឬក៏មិនបានបងបាទទស្សនាទាំងអស់គ្នាបន្តបាទកុំភ្លេចជួយ share ការប្រកួតម្នាក់មួយបងប្អូនបាទហើយបងប្អូនអ្នកមិនទាន់បានជួយចុច Subscribe បាទក៏ដូចជា Like Page បាទយកប្រសិនបងប្អូនបាទជួយចុចបាទម្នាក់មួយដើម្បីទស្សនាវីដេអូបាល់ទះថ្មីថ្មីបងប្អូនបាទឥឡូវទស្សនាការប្រកួតជាបន្តបាទសេវាពីណយទៅមកគ្រាប់ទៀតណយខ្សែត្រង់មកចូលថ្នាក់លីបាទលើកឲ្យលីបោះនោះអត់ស៊ីទេការីនការីនដៃនេះបាទដៃម៉ែចែកឲ្យបាទក្បាច់ម៉ែចែកឲ្យដៃពីរបងបាទចាប់ដាក់ហើយចាប់ដាក់ទៅវិញហើយបាទដៃពីរនេះកញ្ញឹបយកហើយបាទត្រូវថ្នាក់ក៏យកបានបងបាទពិន្ទុ11ទល់នឹង9បាទមិនគួរជឿបាទតាមតាំងពីពិន្ទុ3 8បងបាទឥឡូវ11ហើយបាទនាំមុខវិញហើយបាទខាងស្មាត់ចៅបាទចៅបាទយ៉ាងណាយ៉ាងណីបាទរៀបរលលេងបាទបច្ចាក់ការប្រគួតនេះនៅទឹកដីស្មាត់ណយមួយបាទត្រាងបាទទៀតស្មាត់ណយរមីហើយបាទសេវាពីណយមកគ្រាប់ទៀតចូលថ្នាក់អាយ៉ាលើកឲ្យស្មាត់អូយចៅបាទវាយស្រាលស្រាលល្អមែនទែនបាទបោះបាល់ហ្នឹងមកអត់បានវាយទេមកគ្រាប់នេះបាទបាំងការីនគាត់លោតធំមែនទែនប្លេតមើលបាទទស្សនាបន្តមកសេវាដូពីស្មាត់ចៅត្រឡប់មកវិញបាទសេវាពីស្មាត់ចៅបងប្អូនបាទពិន្ទុ9ទល់នឹង11បាទចូលថ្នាក់ណយការីនលើកឲ្យស្មាត់ណយត្រាវាល្អមែនទែនបាទណយបាទពិន្ទុពងលើបាទត្រាវាល្អណាស់បាទពីណយបាទឥឡូវនេះផ្អើលអ្នកស្វាយរៀងបងប្អូនបាទបាទហ៊ានបីស្មើលើបន្ទុកនាំមុខទៀតដល់ចូលថ្នាក់លីបាទលើកឲ្យចៅជាប់បាំងអាយ៉ាអូយមកមកគ្រាប់ទៀតពីលីលីអូយខ្សែត្រង់នេះបងប្អូនបាទខ្សែត្រង់ល្អមែនទែនចៅវាយអត់ចេញបាំងបាទការីនទេការីនបាំងធំណាស់បាទមិញការីនគាត់ដាច់បាំងដែរបងប្អូនបាទបាទទប់អត់ទាន់បាទទប់បាទស្មាត់លីអត់ទាន់បាទកំអីជាប់បាំងបាទមកគ្រាប់ទៀតបាទពីស្មាត់លីឥឡូវដូរសេវាទៅខាង
បាទសម្បត្តិចៅវិញបាទការីនេះបាំងធំមែនតើបងមកសរសើរបាទបាំងនេះកំពុងតែបាទឡើងតម្រង់លេងបាទសម្បត្តិបាទការីនឥឡូវបាល់ដូងបងមកសេវាពីសម្បត្តិចៅត្រឡប់មកវិញបាទចៅមកនេះមកចូលថ្នាក់ការីនបាទចាប់ឡើងល្អមែនតើលើកឲ្យការីននេះជាប់បាំងបាទទៅមកគ្រាប់ទៀតឲ្យណ້ອຍដាច់បាំងហើយអូយបាទលេងបាទសង់តង់គ្នាល្អណាស់បងប្អូនបាទល្អមែនតែនបាទបាល់មកគ្រាប់នេះដាច់បាំងបាទបាទវណ្ណាគាត់ដាក់ទុកឲ្យនៅក្បែរការីននេះបាទដាក់ទៅមកគ្រាប់នេះបាទចែកបាល់ឆ្លាតមែនតែនបាទទស្សនាជាបន្តទេបងប្អូនបាទសេវាពីណ້ອຍទៅមកគ្រាប់ទៀតចូលថ្នាក់ចៅបាទលើកឲ្យស្មាត់ចៅបោះមកក្រោយអីយ៉ាអីយ៉ាចេញលើកឲ្យស្មាត់ណ້ອຍអូយបាទណ້ອຍល្អមែនតើបងមកគេល្អមែនតើមកគេល្អណាស់បាទត្រាវាបាទរឹងទាំងផ្លែសវាល្អមែនតើអូយបាទផ្ទះបច្ចេកទេសបាទឆ្លាតណាស់បងមកបន្ទុ12ទល់នឹង9បាទ12ទល់នឹង9បាទ12ទល់9បងប្អូនបាទឥឡូវសេវាពីណ້ອຍទៅមកគ្រាប់ទៀតណាអាយ៉ាបាទអុកខ្សែត្រង់លើកឲ្យចៅបោះអាយ៉ាសវេបានបាទឡាស់បោះទៅក្រោយអូយទៅមកគ្រាប់ទៀត2ស្មាត់ចៅអាយ៉ាអត់ផុតបាំងការីនទេការីនអូយបាទគ្រាប់នេះការីនដកដៃទាន់ទៀតហើយការីនល្អមែនតើបងប្អូនបាទបាទតួឯកនៅក្នុងការប្រកួតនេះគឺការីនការីនេះបាំងធំណាស់បងប្អូនមកល្អមែនតើបាទជក់ចរហើយបាទគូនេះបាទសេចទី3នេះកាន់តែជក់ចិត្តតែម្ដងបាទការីនក៏ដកដៃទាន់ឥឡូវពិន្ទុ13 13ទល់នឹង9បងប្អូនបាទ13ទៀតហើយឥឡូវនេះបងប្អូនបាទទស្សនាការប្រកួតជាបន្តទៀតបាទឱកាសយកពិន្ទុសេចផយន2ស្មាត់ណ້ອຍចូលត្រាក់ចៅមូវេអូយស៊ីសេវាមកគ្រាប់ទៀតបាត់ទៅហើយបងប្អូនបាទបាទឥឡូវនេះពិន្ទុ14 14ទល់នឹង9គ្រាប់បាទសេចផាញ់បានមកខាងស្មាត់ណ້ອຍទៅហើយបាទឥឡូវនេះឱកាសផ្ដាច់ចេញពីស្មាត់ណ້ອຍបងបាទឱកាសផ្ដាច់ចេញពីស្មាត់ណ້ອຍទៅមួយគ្រាប់នេះទៅនេះតាក់ប្លេបាត់ទៅហើយបាទពីណ້ອຍអូយបាទមកគ្រាប់នេះបាទតាក់ប្លេបលានីងបងមករីករាយទស្សនាការប្រកួតជាបន្តទៀតបាទសេវាពីស្មាត់ចៅបន្ទុក9ទល់នឹង14បាទចាំមើលបាទចៅមកបលោះណាបាទចូលថ្នាក់ណ້ອຍបាទលើកឲ្យស្មាត់ណ້ອຍអូយណ້ອຍល្អមែនតែនបាទស្មាត់លីចាប់បាំងអត់ជាប់ទេបងបាទបាទពិសេសនឹងគឺការីនឹងបងបាទចាប់បាំងស្មាត់ចៅបាទ2-3គ្រាប់ជាប់គ្នាតែម្ដងបាទលើនេះបងបងបាទឱកាសផ្ដាច់ពីណ້ອຍបាទចូលថ្នាក់លីលើកឲ្យស្មាត់ចៅបោះប្លោះកដាលចៅបោះប្លោះកដាលបាត់ទៅមកផុតបាំងបាទចៅគាត់លែងហ៊ានវាយហើយបាទលែងហ៊ានវាយហើយដោយសារបាំងរៀនធំពេកបាំងងឹតមេឃបងបាទបាំងងឹតមេឃតែម្ដងបាទចាប់បាំងច្បាស់មែនតើឥឡូវកំពុងតែឡើងតម្រង់លេងហើយបាទពីការីនបាទបាំងធំណាស់បាទចង់ប្រហែលបាទស្មាត់វាឥឡូវនេះបាទស្មាត់វានឹងបាទស្មាត់រាជមានន័យថាតម្រងលេងគាត់បាទច្បាស់បាទចាប់បាំងច្បាស់មែនទែនបាទចាប់បាំងស្មាត់ធំធំជាប់បើលើដូរសេវាពីស្មាត់ចៅត្រឡប់មកវិញបងប្អូនបាទច
ចូលបញ្ញាំណ້ອຍអូយបាទណ້ອຍរឹងសេវាមែនតើលើកឲ្យណ້ອຍចេញទៅក្រៅបាត់បាទទាញឆ្ងាយពេកមួយបាទឥឡូវបន្ទុ10បានទៅខាងសមត្ថចៅបាទ10ទល់នឹង14បន្ទុស្នាបន្តទៀតមួយបាទសេវាពីសមត្ថចៅមកមួយគ្រាប់ទៀតបរិរេទស្សនាបន្តមកបាទសេវាពីសមត្ថចៅចៅចៅមកនេះមកអូយបាទប៉ាត់ប្លេគេប៉ាត់ប្លេបាទប៉ាត់ប្លេបងបាទមិញមើលតាន់ឲ្យមកលឿនមែនតើបាទស៊ីសេវាការីនបាទប៉ុន្តែប៉ាត់ប្លេបាទសំនាងល្អឥឡូវសេវាដូរពីសមត្ថណ້ອຍត្រឡប់ទៅវិញបងបាទអូយប៉ាត់ប្លេបងបាទប៉ាត់ប្លេកុំឲ្យស៊ីបាត់ហើយបាទប៉ាត់ប្លេបាទទស្សនាបន្តទៀតមកបាទសេវាដូរចេញពីសមត្ថចៅត្រឡប់មកវិញបាទ14ទល់នឹង10ចូលធ្នាក់ការីនបាល់នេះឲ្យណ້ອຍដាច់បាំងអូយតាក់ប្លេបន្តិចទៀតបងបាទបាល់នេះដាច់បាំងបងបាទ40នាទីបាទទស្សនាបន្តទៀតមកបាទសេវាពីណ້ອຍតាក់ប្លេទៀតអូយមិនទេនេះបាទបដាច់អត់ទាន់បានទេមកគ្រាប់នេះមកបាទ14ទល់នឹង10បាទ14ទល់នឹង10បងប្អូនបាទបាទខាងសមត្ថណ້ອຍ14បាទសមត្ថចៅ10គ្រាប់ឥឡូវសេវាដូរពីសមត្ថចៅត្រឡប់មកវិញបងបាទចូលធ្នាក់ការីនបាទលើកឲ្យការីនការីនល្អមែនតើមកការីនបាទឥឡូវឱកាសបដាច់ម្ដងទៀតពីសមត្ថណ້ອຍមុនបាទ2-3គ្រាប់ហើយបាទអត់ទាន់ដាច់ទេបាទឥឡូវទៅមកគ្រាប់ទៀតពីណ້ອຍចូលធ្នាក់ចៅលើកឲ្យចៅនេះអាយ៉ាសវេបានបាល់នេះឲ្យការីនការីនបោះក្រោយសេចបាត់ហើយបាទជ័យជំនះបានទៅខាងសមត្ថណ້ອຍការីននិងវណ្ណាប៉ាសេដោយបន្ទុ15ទល់នឹង19បាទអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូនេះបងប្អូនជម្រាបលាបងប្អូនប្រិយមិត្តបាទ